បាទសូមគោរពជេសុប្រមាណបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាលូឡានបាទនៅថ្ងៃដែរខ្ញុំបានមានឡាន Starrex 019 H1 បានឡានថ្មីខ្លាញ់កោពណ៌ខ្មៅមួយគ្រឿងទៀតហើយមកដល់ឃ្លាំងបាទហើយមែនទេចូល stock ថ្មីច្រើនបងប្អូនមានពណ៌ស019បាទមានពណ៌ខ្មៅ015 012 010 08មានច្រើនបាទអញ្ចឹងនៅវីដេអូនេះខ្ញុំបាទសូមបង្ហាញនៅH1 មក H1019 ពណ៌ខ្មៅដែលជាប្រភេទឡានថ្មីខ្លាញ់កោបាទដែលអត់ទាន់ប្រើប្រាស់ទេនៅថ្មីតែម្ដងបងប្អូននៅស្រុកខ្មែរយើងបាទពួក019វាដូររៀងស្អាតហើយបងប្អូនណាបាទគឺសម្បកកង់ថ្មីទាំងអស់បាទបាទភ្លើង stop ភ្លើងអីគឺវាដូររចនាបត់ថ្មីហើយបងប្អូននេះបាទមើលយើងមើល stop ពីមុខវាអីគឺដូររៀងដូររៅហើយបាទហ្នឹងហើយអញ្ចឹងបងប្អូនយើងតែចង់បានសេរីខ្ពស់ពស់ហ្មងបងប្អូនអាចមើលតាមដានវីដេអូនេះលឿនលេង2 3នាទីជាមួយខ្ញុំពីដើមដល់ចប់សិនមុននឹងបងប្អូនជើងមកទិញផ្ទាល់ដល់ឃ្លាំងណាបាទស្បែកផ្នែកខាងក្នុងវិញជាប្រភេទក្នុងលឿងបងប្អូនណាបាទក្នុងលឿងយើងឃើញណាបាទស្អាតគ្រឿង full option ទៀតបាទតបលបើក2តង់ណាបាទអញ្ចឹងលេងកាមេរ៉ាលេងអីហើយបងប្អូនអរគ្នាទិញទៅដាក់ឈ្មោះបងប្អូនផ្ទាល់តែម្ដងបងប្អូនណាបាទហ្នឹងហើយហើយសម្រាប់បងប្អូនយើងដែលគាត់មិនទាន់មានថវិកាទិញលុយសុទ្ធទិញគ្រប់គាត់អាចធ្វើការបង់រំលោះបានផងដែរណាបាទអញ្ចឹងយើងមានធនាគារដៃគូសហការជាមួយបាទរំលោះយើងអាចរំលោះមានលុយចូលរួមខ្លះខ្លះចាប់ពី 10-15% ឡើងទៅបានបងប្អូនចង់រំលោះសុទ្ធ 100% ក៏បានបាទ019វាដូររៀងហើយដាច់តែម្ដងបងប្អូនណាបាទអញ្ចឹងចាប់ពី08ដល់017 18អត់តាន់ដូរទេដល់ចូល019គឺវាដូរមុខមាត់ថ្មីហើយក៏ដូរតម្លៃដែរបាទអញ្ចឹងតម្លៃវានេះវា3ជាងហើយបងប្អូនអរគ្នាណា3ជាងហើយតម្លៃវាក្រាស់ក្រែលដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលមានថាយកទៅដាក់ក្រុមហ៊ុនឬក៏ដាក់ខាងសន្តាគារដឹកបុគ្គលិក VIP ឬក៏ជួលទេសចរឲ្យខាងចិនឬក្រុមហ៊ុនធំធំអីបាទគាត់អាចយកទៅប្រើមិនខុសទេបាទព្រោះឯវាជាប្រភេទឡានដែលស្អាតហើយក៏វាដូររៀងហើយវាមិនដូចសេរីចាស់ទេបងប្អូនណានេះបាទប៉ុនពួកអត់តន់ដូររៀងនេះបងប្អូនឃើញមាន08 09 011 012 013 014กระดาษពុនគឺមានទាំងអស់បងប្អូននេះអត់តន់មានស្រាលេងសកលានกระดาษពុនថ្មីថ្មីដែលយើងទំទម្លាក់មកពីកូរ៉េមកច្រើនគ្រឿងបងប្អូនដើមខែនេះបាទចឹងបងប្អូនចាំបានឡានថ្មីថ្មីกระดาษពុនផ្សេងម្ដងទៀតអាចតាក់ទងមកលេខខ្ញុំផ្ទាល់តាម Telegram លេខ340ហ្នឹងឬក៏ឆាតចូល Facebook Page មកដើម្បីខ្ញុំនឹងផ្ដល់ព័ត៌មានលម្អិតជូនបងប្អូនទាំងអស់គ្នាថែមទៀតមានគ្រប់ពណ៌តែម្ដងស្លាកលេខក៏មានឡានกระดาษពុនថ្មីថ្មីក៏មានទិញដាច់ក៏បានបងរំលោះឬក៏រំលោះសុទ្ធ 100% ក៏បានបាទអញ្ចឹងវីដេអូនេះខ្ញុំផ្ដោតទៅលើ019 H1 បាទ H1019ដែលជាប្រភេទឡានថ្មីខ្លាញ់កោ full option ដបលបើក2តង់នេះជូនបងប្អូនយើងបាទជាទូទៅយើងមិនខាងយើងមិនសូវជាកាត់បានទេបាទសេរីខ្ពស់ពស់ហ្នឹងបាទតាមតាលើកនេះគឺជាប្រភេទដែលយើងកំងមកបាទអញ្ចឹងកំងឲ្យថាបងប្អូនយកអាសេរីខ្ពស់ខ្ពស់ថ្មីថ្មីអត់តាន់ប្រើនៅស្រុកខ្មែរហ្នឹងអត់មានហើយយើងមានហើយហើយ019ពណ៌ស H1 ក៏យើងមានដែរ3គ្រឿងបាទតាមកាត់ចូលមកបាទអញ្ចឹងសម្រាប់ឡាននេះគឺថ្មីតែម្ដងអត់តាន់ប្រើប្រាស់
បាទនៅខ្មែរយើងទេបាទអញ្ចឹងបងប្អូនពូមីងដែលគាត់ចង់បានឡានលំដាប់សេរីខ្ពស់ខ្ពស់ថ្មីថ្មីអឺសេរីខ្ពស់ហ្នឹងអាចមើល019ហ្នឹងលេងលេងទៅបាទហើយបើមានចំណាប្រំបងប្អូនចាំអញ្ជើញមកដល់ឃ្លាំងមើលផ្ទាល់បន្ថែមទៀតបាទហើយសម្រាប់បងប្អូនយើងដែលមានកម្រិតជីវភាពល្មមសមរម្យអាចមើលត្រឹម08 9 10 11 12ឲ្យបានទៅបាទតម្លៃវាធូរធូរដែរទេបាទដែលដូចខ្ញុំបានថតទៅរងថ្ងៃដែរតែឡាយទៅដែរតកតនឹងឡានស្តារិចអឺស្លាកលេខបាទនឹងអញ្ចឹងវីដេអូនេះក៏ឆ្លៀតណែនាំបង្ហាញខ្លះខ្លះជូនទៅដល់ពុកម៉ែបងប្អូនយើងបាទដែលគាត់តម្រូវការឡានខ្ពស់ខ្ពស់សេរីខ្ពស់ខ្ពស់ឆ្នាំខ្ពស់ខ្ពស់បាទដែលដូររៀងហើយជាពិសេសចង់បានថ្មីថ្មីខ្លាញ់គោអញ្ចឹងអញ្ចឹងគាត់អាចមើលតាមដានទៅបាទតួឡានអីគឺស្អាតថ្មីតែម្ដងបងប្អូនអត់មានកលែងទាស់ទេបាទតួឡានអីគឺថ្មីលំដាប់មេឡានមកព្រោះវាអត់មានអីទាស់ទៀតទេបាទបងប្អូនទាំងគ្នាបាទឡានវាចាញ់ពីឃ្លាំងមករោងចក្រមកមកគេដែលគេអត់តាន់ប្រើប្រាស់នៅស្រុកខ្មែរយើងណាបាទគាត់និយាយរួមគឺមើលមិនខុសខុសតែតម្លៃទេបងប្អូនបាទហ្នឹងហើយអត់ផ្នែករចនាបត់ពីខាងតាបឡូវិញក្នុងឡានអីបងប្អូនមើលទៅនេះបាទនៅថ្មីស្អាតចឹងណាបាទផ្លាស់ប្ដូរច្រើនហើយតាំងពីតាខាងក្នុងម៉ាស៊ីនតាំងពីម៉ាស៊ីនតាំងពីរូបរាងខាងមុខ stop មុខ stop ក្រោយនិយាយរួមគឺផ្លាស់ប្ដូរច្រើនហ្នឹងហើយរីឯតម្លៃក៏វាខុសគ្នាទៅតាមនឹងដែរបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនពុកម៉ែដែលទើបតែចូលមកក្នុង Facebook Page ខ្ញុំបាទថ្មីថ្មីសូមចុច Like Follow អ្នកមួយហើយនៅលើ YouTube ចុច Subscribe ហើយដាក់កណ្ដឹងមួយផងហើយនៅលើ TikTok ចុច Follow ផងដើម្បីទទួលបានវីដេអូលោកឡានថ្មីថ្មីជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទទៀតណាបាទហ្នឹងហើយសម្រាប់បងប្អូនយើងដែលគាត់អ្នកនៅតាមខេត្តជិតឆ្ងាយឬក៏ចង់រំលោះសត100%ក្តីសម្រាប់ឡាន Starrex សេរីទៀបទៀបផ្សេងមិនដឹងណាបងប្អូនអាចឆាតមកសួរនាំប្រឹក្សាជាមួយខ្ញុំបានថែមទៀតតកតងនឹងការរំលោះឬក៏រំលោះសត្វណាបាទនេះគឺផ្នែកខាងមុខប្លុកសិនបាទនិយាយរួមគឺបងប្អូនមើលទៅតាំងម៉ាស៊ីនតាំងពីមុខ stop អីគឺដូរអស់ហើយដូររូបដូររៀងហើយចាប់ពី019មកហ្នឹងវាជាប្រភេទឡានថ្មីណាបងប្អូនណាថ្មីស្អាតបាទអញ្ចឹងគឺតនីជូនពីឃ្លាំងទៅថែមទៀតសម្រាប់បងប្អូនដែលទិញទៅហើយនឹងសម្រាប់បងរំលោះឬក៏រំលោះសត់ 100% ក្តីគឺឯកសារងាយសិក្សាលឿនតែមួយថ្ងៃពីរថ្ងៃបងប្អូនអាចដកឡានបានហើយណាបាទនៅផ្ទះជួលក៏អាចដាក់ស្នើរំលោះបានដែរអត់ចាំបាច់មានអ្នកចូលរួមអត់ចាំបាច់មានទ្រព្យបញ្ចាំទេត្រឹមតែតាក់ញៀនបានសភុគ្រួសារសម្បត្តិកំណត់3ធំធំទៅម្នាក់រស់ដោមើលតាមមុខរបរទៅម្នាក់ធ្វើការមើលតាមប្រាក់ខែទៅបាទអញ្ចឹងគឺងាយស្រួលមែនតើបងប្អូនអរគ្នាណាបាទអញ្ចឹងចាប់អរំដាក់ពាក្យដាក់ផ្ញើឯកសារចូលឆាត Telegram មកខ្ញុំមកដើម្បីខ្ញុំជួយសម្រាប់បងប្អូនដែលត្រូវការបងរំលោះឬរំលោះសត់ណាបាទវីដេអូនេះមានប៉ុណ្ណឹងទេអរគុណច្រើនជួបគ្នាមួយឆ្នាំនៅវីដេអូក្រោយទៀតបាទបាយ